ដោយសារថ្ងៃនេះមានប្រហែលជារវល់ជាបន្ទាន់តាមពិតខ្ញុំត្រូវនិយាយរឿងហ៊ុនសែននិយាយអំពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសនិយាយរឿងហ៊ុនសែនតាក់ទងទៅនឹងបញ្ហាដែលថាយើងខ្វះកម្លាំងពលកម្មទើបយកចិនឲ្យមកធ្វើការរឿងហ៊ុនសែននិយាយវាយប្រហារកូនលោកធានសំរងស៊ីរឿងហ៊ុនសែនមានផែនការច្បាស់លាស់សម្រាប់កូនចៅខ្លួនណានាត្រូវរៀនបានបណ្ឌិតប្រមាណភាគរយប្រមាណភាគរយណាហើយឥឡូវនឹងមានចៅរៀននៅប្រទេសអង់គ្លេសហើយចង់មានអីក្រមបាល់ផ្ទះតកូលហ៊ុនបាល់ទាត់តកូលហ៊ុនស្អីស្អីណាគឺច្រើនណាគឺថាវាច្រើនច្រើនណាស់មែនណាប៉ុន្តែខ្ញុំលើកតែប្រធានបទមួយទេគឺខ្ញុំចង់ឆ្លើយជាសង្ខេបណាខ្ញុំព្យាយាមនិយាយខ្លីមែនតើណាតកតងរឿងហ៊ុនសែនដែលនិយាយអំពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយពីព្រោះនៅក្នុងអត្ថបទហ្នឹងខ្ញុំឃើញខាង Pride News ហើយខាងកសែតផ្សេងៗទៀតគេនិយាយថាសម្ដេចណាអធិរាជណាអធិរាជសន្តិភាពសម្ដេចជូហ៊ុនសែនណាបានបើកប្រើពេលវេលាជាង3ម៉ោងដើម្បីរំលាយអាថ៌កំបាំងរឿងកិច្ចព្រមព្រៀងទីក្រុងប៉ារីសណាខ្ញុំបានស្ដាប់ខ្ញុំព្យាយាមស្ដាប់រហូតដល់ចប់ណាហ៊ុនសែននៅក្នុងចំណាយពេលហ្នឹងគឺរយៈពេល3ម៉ោង6នាទីសម្ងាត់ថ្ងៃនេះខ្ញុំមានពេលជាទូទៅខ្ញុំមិនចូលចិត្តស្ដាប់ឯហ៊ុនសែនខ្ញុំអត់ចូលចិត្តស្ដាប់សោះតែម្ដងណាមិនចូលចិត្តតាប់ចូលមិនអត់ចូលចិត្តស្ដាប់តែម្ដងហ៊ុនសែនណាគឺព្រោះមនុស្សហ្នឹងនិយាយវាគ្មានតម្លៃទេហើយខ្ញុំចង់ស្ដាប់ណាពាក្យច្រើនបោកប្រាស់ណាហើយមិនចោលទេរឿងពាក្យប្រមាថលោកលើយឌឺដងវាប្រហាហើយនឹងនិយាយបំភ្លៃការពិតគឺមិនដែលចោលទេហ៊ុនសែនហ្នឹងហើយឥឡូវនេះខ្ញុំសូមតបទៅហ៊ុនសែនបន្តិចហ៊ុនសែនបាននិយាយនៅក្នុងហ្នឹងគឺថាបើស្ដាប់ទៅ3ម៉ោងគឺថាប្រហែលហ៊ុនសែនចំណាយពេល1ម៉ោងជាងនិយាយអំពីកិច្ចព្រមព្រៀងក្នុងប៉ារីសហើយជិត2ម៉ោងថា2ម៉ោងចាស់ហ៊ុនសែននិយាយរឿងហ្នឹង2ម៉ោងតែឯងកិច្ចព្រមព្រៀងក្នុងប៉ារីសហើយនៅក្នុងហ្នឹងហ៊ុនសែនបានណាប្រមាថលោកបណ្ឌិតឡៅម៉ុងហៃសត្វតាសមោមសត្វតាតពេកណានិយាយមិនដឹងអីណាខ្ញុំគិតថាវប្បធម៌ការប្រមាថការទៀនមនុស្សចាស់ពីមេដឹកនាំប្រមាថបាកការទៀនបញ្ញវន្តវានឹងបន្តទៅអ្នកដឹកនាំជំនាន់ក្រោយនិងក្មេងជំនាន់ក្រោយជាពិសេសគឺមនុស្សដែលគាំទ្រហ៊ុនសែននិងបកប្រជាជនហ្នឹងឯងដែលបន្តការប្រមាថហ្នឹងនិយាយទៅបើយើងនិយាយអំពីការប្រមាថការឯកសារធារណៈគឺហ៊ុនសែនហ្នឹងឯងថ្ងៃណាក៏ថ្ងៃណាបងប្អូនស្ដាប់ទៅវីដេអូគាត់ដែលនិយាយហ៊ុនសែនដែលនិយាយកន្លែងណាក៏មានពាក្យប្រមាថការទៀនដែរមិនថាកន្លែងណាគាត់សាបព្រោះអវបធរអសិលធរវប្បធម៌បាតផ្សាវប្បធម៌បាតសង្គមនឹងរលកន្លែងរលកន្លែងរលពេលដែលគាត់ធ្វើសន្និដ្ឋានមិនថានៅក្នុងស្រុកមិនថានៅក្រៅប្រទេសកន្លែងណាក៏ដោយហ៊ុនសែនផងគឺតែងតែសាព្រោះនៅអវបធរចំលើយបាតផ្សាបាតសង្គមអសិលធរនោះគ្រប់ទីកន្លែងណាគឺអញ្ចឹងហើយលោកបណ្ឌិតឡៅម៉ុងហៃដែលគាត់មានប្រសាសន៍ណាគាត់មានប្រសាសន៍អំពីអត្ថន័យនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីស
ដោយឡែកហ៊ុនសែនយកមកនិយាយឲ្យប្រមាថគាត់ហ៊ុនសែននិយាយអំពីអ្នកណារឿងរ៉ាវដំណើររឿងអ្នកណាទៅចុះហត្ថលេខាទៅជួបអ្នកណាទៅជួបអ្នកណារឿងហ្នឹងវាត្រូវធ្វើនៅឯណាលើកទី1មានកិច្ចព្រមព្រៀងប្រមាណកិច្ចព្រមព្រៀងទី1កិច្ចព្រមព្រៀងទី2នៅបាងកកកិច្ចព្រមព្រៀងទី3ណាSNC នៅតូក្យូបន្ទាប់មក SNC នៅកន្លែងឥណ្ឌូនេស៊ីណា SNC បង្កើតដំបូងនៅប៉ារីសគាត់ជួបប្រជុំជាមួយសម្តេចសេនុបដំបូងដោយសារអ្នកណារៀបចំគឺដោយសារលោកស្រីពុងជីវកិច្ចដែលគាត់មានស្វាមីជាអគ្គរដ្ឋទូតនៅជាទូតនៅកុងហ្គោដែលគាត់ព្យាយាមឲ្យជួបហ៊ុនសែនជាមួយនឹងសម្តេចតាហើយហ៊ុនសែនថាខ្លួនទៅប្រជុំនៅទីនេះកັບទៅជួបនៅទីនេះក្រោយមកណាដែលសម្តេចសេអនុថាយើងខ្មែរយើងមិនអាចដោះស្រាយគ្នាបានទេទាល់តែហៅមហាមិត្តនៅអាស៊ានឲ្យមកជួបគ្នាដើម្បីឲ្យជួយដោះស្រាយអាហ្នឹងគេហៅដំណើររឿងលោកបណ្ឌិតឡៅមង្ហៃក៏អត់និយាយពីដំណើររឿងទេក៏ដឹងខ្ញុំកូនក្មេងក៏ដឹងដែរណាកាលនោះសម័យហ្នឹងខ្ញុំនៅតូចឬក៏អាចថាណាខ្ញុំនៅតូចណាក៏ខ្ញុំដឹងដែរដំណើររឿងហ្នឹងណាយើងអត់និយាយលោកបណ្ឌិតឡៅមង្ហៃក្តីខ្ញុំក្តីយើងអត់សំដៅអំពីដំណើររឿងនៃកិច្ចព្រមព្រៀងក្រុងប៉ារីសនឹងទេយើងនិយាយអំពីខ្លឹមសារនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលត្រូវអនុវត្តនិយាយអញ្ចឹងវិញមកវាត្រូវថាយើងនឹងមានកាតព្វកិច្ចអីខ្លះចំពោះកិច្ចព្រមព្រៀងទីក្រុងប៉ារីសក្នុងនាមជាជនជាតិខ្មែរណាក្នុងនាមយើងជាអ្នកចង់ឲ្យមានលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាក្នុងនាមយើងជាអ្នកបន្តថែរក្សាស្មារតីកិច្ចព្រមព្រៀងទីក្រុងប៉ារីសគឺយើងចង់និយាយអញ្ចឹងទេយើងអត់ចង់និយាយថាណាអីណាទៅសញ្ញេណាដើរជិះយន្តហោះទៅនេះណាទៅនោះរឿងនោះវាយ៉ាងម៉េចរឿងវាយ៉ាងម៉េចគឺយើងអត់និយាយអាហ្នឹងទេណាគឺយើងនិយាយអំពីអត្ថន័យនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសអរហ៊ុនសែនបែងចែកគ្នាឲ្យច្បាស់ឲ្យធ្វើមេដឹកនាំបើនិយាយឆ្លើយចាកប្រធានប្រប៉ុនមេប្រប៉ុនអីអញ្ចឹងមិនដឹងទៅធ្វើមេដឹកនាំយ៉ាងម៉េចឯងហើយខ្ញុំអត់ដឹងយ៉ាងម៉េចខ្ញុំទៅមើលអាគ្លីបហ្នឹងនៅផ្សាយនៅប្រែតយូសៃនឹងកន្លែងហ៊ុនសែនណាឃើញពួក CVP កាះដៃដល់អូសម្ដេចនិយាយត្រូវថាពួកអាវងជាតិណាពួកអាសង្គ្រោះជាតិពួកឯងស្ដាប់ទៅភ្លឺភ្នែកតែដឹងតាមពិតអត់ត្រូវអត់យល់អំពីអ្វីដែលលោកបណ្ឌិតឡៅមហានិយាយអត់យល់អ្វីដែលពីពួកយើងនិយាយពួកយើងអត់និយាយអារឿងអស់ហ្នឹងទេយើងនិយាយអំពីខ្លឹមសារហ្នឹងឲ្យយល់គ្នាឲ្យច្បាស់ឲ្យបែងចែកគ្នាឲ្យច្បាស់ឲ្យយើងធ្វើដល់នយោបាយរដ្ឋមន្ត្រីយើងឆ្លើយមកអត់ដឹងខ្យល់ទេអញ្ចឹងយើងទៅធ្វើអ្នកដឹកនាំប្រទេសយ៉ាងម៉េចណាហើយអ្នកគ្រប់គ្រងហ៊ុនតែហ្នឹងចេះតែជឿឲ្យចេះដៃតាំងងឹតងល់យ៉ាងម៉េចខ្ញុំសួរឬឆោតអាហ្នឹងចំណុចទី1ចំណុចទី2ហ៊ុនសែននិយាយថាមូលហេតុអីបានមានកិច្ចព្រមព្រៀងក្នុងប៉ារីសហ្នឹងណាចំណាយរបស់ហ៊ុនសែនគឺច្បាស់ហ៊ុនសែននិយាយមកគឺច្បាស់តែម្ដងពួកអាកុម្មុយនីសណាពួកបាអាកុម្មុយនីសគូបាពួកបញ្ចាក់យួនគឺឆ្លើយមកច្បាស់តែម្ដងហ៊ុនសែនថាមូលហេតុណាដែលនាំឲ្យមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសគឺដោយសារតែមានការកាប់សម្លាប់ខ្មែរហើយការដែលកាប់សម្លាប់ខ្មែរនោះដោយសារអីដោយសារតែមានរបបខ្មែរក្រហមណែហើយការដែលបណ្ដាលឲ្យមានរបបខ្មែរក្រហមហ្នឹងគឺដោយសារតែមានរដ្ឋប្រហារក្នុងឆ្នាំ1970ណែឃើញទេហ៊ុនសែនឆ្លើយអញ្ចឹងណាអញ្ចឹងហ៊ុនសែនចង់និយាយថា
បបហេតុដែលនាំឲ្យមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងគឺដោយសារណាអាបកហេតុដំបូងអាដើមហេតុបង្កអាដើមហេតុដែលនាំឲ្យមានអាកិច្ចព្រមព្រៀងហ្នឹងគឺគេហៅថារដ្ឋប្រហារឆ្នាំ1970ដោយសាររដ្ឋប្រហារហ្នឹងនាំឲ្យវាមានរបបខ្មែរក្រហមហើយដោយសាររបបខ្មែរក្រហមហ្នឹងហើយទើបវានាំមានការកាប់សម្លាប់ហើយឬមានការកាប់សម្លាប់ហ្នឹងទៅទើបមានការផ្ដួលរំលំរបបហ្នឹងហើយនាំឲ្យមានការចរចានាំឲ្យមានខ្មែរយើងមានភាគីប្រហែល4ភាគីអញ្ចឹងទៅភាគីសម្ដេចសេនូភាគីលោកតាសឿនសានណាភាគីប៉ុលពតនិងភាគីដែលរដ្ឋកម្ពុជាបន្តដល់យួនណាអញ្ចឹងមានរឿងភួយគីអញ្ចឹងទៅហើយនាំឲ្យមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងនិយាយទៅវាខុសដដែលលក្ខការពិតមូលហេតុមកខ្ញុំនិយាយថាលក្ខការពិតបងប្អូនទៅចាំរឿងបើយើងនិយាយពីឫសគល់មកបើហ៊ុនសែនជាមនុស្សទៅនិយាយចេះវិញបងប្អូនណាហើយថាដោយសាររបបលន់នល់នឹងរំទម្លាក់ធ្វើរដ្ឋប្រហាររំលាយរបបរាជានិយមនៅកម្ពុជាហើយខ្លួននឹងមានចិត្តណាស់ការពាររបបរាជានិយមអញ្ចឹងអញ្ចឹងមកចូលព្រៃមកពីដើម្បីធ្វើសង្គ្រាមអញ្ចឹងទៅហើយនឹងពួកមានអាចថាពួកអាមេរិកពួកឯងមកទម្លាក់ប្របាយប៉ុណ្ណាអត់និយាយការប្រហ៊ុនសែននិយាយក៏ងត់រហូតពួក CP នឹងគឺថាតាំងពីលើដល់ក្រោមនិយាយគឺថាចាប់តែត្រឹមហ្នឹងអត់និយាយដើមហេតុទេបងប្អូនទៅចាំណាបើទោះគ្មានរដ្ឋប្រហារឆ្នាំ1970សំណាងដែលមានរដ្ឋប្រហារឆ្នាំ1970ទើបឲ្យនៅមានរបបហ្នឹងណាមានរបបហ្នឹងរបបរាជានិយមហូតដល់ឥឡូវបើអត់ណារបបរាជានិយមវិនាសតាំងពីសម័យហ្នឹងម៉េះសម័យ70ហ្នឹងវិនាសផុតហើយមូលហេតុអីមើលឡាវកម្ពុជាយើងយួនហើយនឹងឡាវគេហៅថាឥណ្ឌូចិនហ៊ុនសែនក៏និយាយច្បាស់ដែរពេលដែលមានកិច្ចព្រមព្រៀងក្នុងប៉ារីសហ្នឹងណាពេលរុស្ស៊ីយាមចរចាហ្នឹងអាស៊ានបែងចែកជា3ឬជា2ប្លុកឬជា3ប្លុកហ្នឹងថា3ទៅចុះតែសំខាន់ហ៊ុនសែនផ្ដោតលើ2ណាមានថាថៃសិង្ហបុរីឥណ្ឌូនេស៊ីម៉ាឡេស៊ីប្រ៊ុយណេមកប្លុកឃើញទេហើយនៅហ្វីលីពីនមកប្លុកឡាវខ្មែរនឹងយួនមកប្លុកគេហៅប្លុកឥណ្ឌូចិនភូមាតឯងអត់មានចូលជាមួយណាឯងឃើញទេអញ្ចឹងយើងត្រូវចាំឡាវខ្មែរយួនគេហៅថាប្លុកកុម្មុយនីសគេបង្កើតនៅក្រោមផ្លាកមួយថាបកកុម្មុយនីសឥណ្ឌូចិនមានពួកប៉ុលពតពួកហ៊ុនសែននឹងឯងដែលជាពួកកុម្មុយនីសខ្មែរក្រហមហ្នឹងហើយក្រៅពីនឹងពួកឡាវគេថាបកកុម្មុយនីសប្រជាជនឡាវហើយនៅយួនហ្នឹងថាបកកុម្មុយនីសប្រជាជនវៀតណាមណាយួនខាងជើងអាយួនជាកងហ្នឹងហ្នឹងហើយបងប្អូនមើលយួនមើលនៅពេលដែលយួនបានឯករាជ្យភ្លាមឆ្នាំ1955យួនបំផ្លាញរបបរាជានិយមចោលបាត់ឃើញយួនរងឯងមានរាជានិយមណាឃើញអាពួកកុម្មុយនីសហូជីមិញឡើងការអំណាចលាមកំទេចពួករបបរាជានិយមចោលបាត់ផេះឃើញដល់ឡាវឆ្នាំ1975រំលាយរបបរាជានិយមចោលភ្លាមមានរបបរាជានិយមណាទៀតនៅពេលដែលបកកុម្មុយនីសឥណ្ឌូចិនជាភាសាបកកុម្មុយនីសប្រជាជនឡាវកាន់អំណាចបានរឹងមាំមានការជួយជ្រោមជ្រែងពីរដ្ឋាភិបាលយួនហាណូយរំលាយចោលបាត់ណារបបរាជានិយមឡាវមានស្អីណាឃើញតាំងពីឆ្នាំ1975ឡាវបាត់រាជានិយមបាត់កម្ពុជាដោយសារតែមានអន្តរកាលហ្នឹងណា
ដោយសារអីហើយបងប្អូនទៅចាំនៅពេលដែលពួកនឹងវាព្យាយាមណានៅពេលដែលបានឯករាជ្យពួកកុម្មុយនីសនឹងក៏វាអត់ចូលបោះឆ្នោតដែរប៉ុលពតអីអស់នឹងអត់ចូលទេចូលមករៀបបោះឆ្នោតអីជាមួយសម្ដេចតាប្រគួតអីដែរពួកហ្នឹងណាប្រមូលប្រជាជនណាតាមព្រំដែនណាសហការជាមួយពួកកុម្មុយនីសយួនណាព្រះសៃធ្វើសង្គ្រាមឆ្លបសង្គ្រាមឧទាមដើម្បីបំផ្លាញរបបវិជានិយមណាបងប្អូនដឹងប្រវត្តិសាស្ត្រមួយប្រវត្តិសាស្ត្រទៅដែលពួកកុម្មុយនីសឯណាវាស្រឡាញ់វិជានិយមឲ្យតែវាបានអំណាចវាបំផ្លាញចោលមើលសូវៀតមើលចិនណាមិនបាច់មើលស្អីចាំបាច់ឆ្ងល់អីណាប្រទេសទាំងអស់ដែលពួកកុម្មុយនីសចាំចោលកាន់ណាវាបបពួកវិជានិយមចោលទាំងអស់ណាណាដែលវាຕົកហ៎ហើយមកតាមខ្លួនឯងអីជាអធិរាជការពីអីណារដ្ឋធម្មនុញ្ញហ៊ុនតែនិយាយចេះណាហ៊ុនតែណាក្រោយអាកិច្ចព្រមព្រៀងខ្ញុំស្ដាប់ប្រហែលជានៅទី1ម៉ោងគៀងគេថាបើគ្មានហ៊ុនសែនណារបបរាជានិយមនៅស្រុកខ្មែរគ្មានទេគ្មានរហូតដល់ថ្ងៃនេះណាគណៈបកភុនសុបិចឬក្រុមព្រះគ្មានសមត្ថភាពបង្កើតរបបរាជានិយមឡើងវិញទេនៅកម្ពុជាមានតែហ៊ុនសែនទេហើយនឹងគណៈបកប្រជាជនទេផេះសតនិយាយចឹងខុសមែនហ៊ុនសែនទេទូបីហ៊ុនសែនផងមកទៅព្រមដែរមូលហេតុអីពីព្រោះសម្ដេចតាសម័យហ្នឹងគាត់ជាវិធាន SNC ណាហើយគាត់ជាតំណាងឲ្យក្រុមពួកត្រីភាគីគាត់ជាអ្នកដើរតួអង្គចរចាហើយគាត់ជាព្រះមហាក្សត្រទូបីមិនបង្កើតរបបរាជានិយមវិញក៏ត្រូវតែបង្កើតដែរនៅស្រុកខ្មែរយល់ទេនិយាយអញ្ចឹងវិញមិនមែនដោយសារហ៊ុនសែនទេណាហ្នឹងហ៎ឥឡូវយើងមើលពួករឿងរដ្ឋបហាហ្នឹងមិនបាច់ខ្ញុំនិយាយឯតដាលៗទេរឿងអាមេរិកទម្លាក់ប្របបាយហ្នឹងមិនបាច់ខ្ញុំនិយាយទេពីព្រោះថាដោយសារតែអាយួនយាកុងហ្នឹងឯងវាមានចំនួនជាមួយនឹងវៀតណាមខាងត្បូងហើយអាយួនខាងជើងហ្នឹងវាបានការគ្រប់គ្រងពីអាសូវៀតហើយនឹងពីចិនណាពីសូវៀតហើយពីចិនតើអញ្ចឹងទៅវាធ្វើសង្គ្រាមគេហៅថា proxy war សង្គ្រាមពួកយើងតំណាងសង្គ្រាមអាយួនហ្នឹងតំណាងសង្គ្រាមតំណាងឲ្យពួកកុម្មុយនីសវិសាកម្លាំងគ្នាកុម្មុយនីសហើយនឹងសេរីណាកុំទៅផ្ទុះអាមេរិកក៏ផ្ទុះអាមេរិកក៏ផ្ទុះសូវៀតហើយចិនផងដែរទៅថាអាមេរិកមកឆ្លៀនពៀនឯហ្នឹងឆ្លៀនពៀនអាមេរិកចោះយួនហើយនឹងចោះសូវៀតហើយចិនចេះគ្រប់គ្រងអាយួនសេរីរឿងអីដែរអាមេរិកមកគ្រប់ដេញសូវៀតហើយនឹងអាចិនវាចេះគ្រប់គ្រងអាយួនកុម្មុយនីសនឹងជើងចោះរឿងអីដែរអាមេរិកគ្រប់គ្រងយួនសេរីខាងត្បូងបានមានរឿងអីខុសហ៎មានអីខុសមិនចឹងខ្លួនឯងពួកអាសូវៀតពួកចិនមកគ្រប់គ្រងនាំអាវុធនាំអីយកមកដាក់នៅអាយួនកុម្មុយនីសខាងជើងដើម្បីឲ្យបំផ្លាញអាពួកសេរីហើយនឹងមកបំផ្លាញខ្មែរបាទតដល់អាមេរិកមកគ្រប់គ្រងពួកយួនសេរីមកគ្រប់គ្រងនោះនោះបាទហើយយើងវាឆ្លាតមកមែនមិនចោតគេចឹងមិនចេះដើរចោតគេបើយើងនៅស្ងៀមនៅប្រទេសយើងទៅអាមេរិកទៅលុបដែរគួរអរគុណអាមេរិកទៅដែលទប់ស្កាត់ណាព្រមអីនោះវាយខ្មែរអាលាយវិនាសស្ដេចទេអនុនោះសម័យសង្គមរាស្ត្រយំក៏អត់ថៃអីនោះម៉ាឡេនោះដូចអរិយសហព័ន្ធសូវៀតចឹងឃើញឃើញមកអរ៉ុបកើតមកមកប៉ែទាំងអស់ឃើញអរ៉ុបកើតតាំងពីលំងទៅឃើញសពួកកុម្មុយនីសទាំងអស់ឃើញអាហ្នឹងហ៎យល់ណាបើកុំបានអាមេរិកចឹងណាហើយខ្លួនឯងយកទបយកអីទៅដាល់ឈ្លានពៀនគេបានទៅដល់គេអាមេរិកយកទៅទប់ថាអាមេរិកឈ្លានពៀនហើយរឿងតាមត្រូវណាដោយហ៊ុនសែនពួកអាកុម្មុយនីសរងថ្ងៃដែលបកប្រជាជនរងថ្ងៃហ្នឹងដែលវាសហការឲ្យយួនកុម្មុយនីសពួកអាយួនជាកុងមកចូលស្រុកខ្មែរតាមដីតាមស្រុកខ្មែរហើយ
ដើម្បីបកកសង្គ្រាមធ្វើសង្គ្រាមឧទាមណាសង្គ្រាមឧទាមផ្ដាច់ផ្លូវប្លន់ដីប្រជាជនកាត់សម្លាប់ប្រជាជនរដ្ឋាភិបាលសម្លាច់ការសម័យហ្នឹងស្មៃឡោះខ្លួនឯងអត់ចូលរួមការបោះឆ្នោតហ្នឹងណាបកកើតបកកុម្មុយនីសមកដើម្បីកាន់ចុងកណ្ដុងអាវុធធ្វើបដិវត្តហ្នឹងតដៅអំណាចផ្ដួលរំលំរបបរាជានិយមចោលហ្នឹងថារបបរាជានិយមជារបបហត់ឈាមរបបសក្តិភូមិរបបបំផ្លាញជាតិរបបអរ៉ៃកេងប្រវាញ់យកឈាមជាតិហ្នឹងទៅមើលទ្រឹស្ដីពួកកុម្មុយនីសទៅចាំបាញ់មកប្រឡំឯងសម័យនេះមិនចឹងដែលពួកកុម្មុយនីសឯណាវាស្រឡាញ់រាជានិយមងប់ច្រឡំបាត់ហើយអានឹងចឹងហើយពួកនឹងធ្វើសង្គ្រាមផ្ដួលរំលំរបបរាជានិយមហើយមូលហេតុអីបានជាសម្ដេចតានឹងអាចនៅឋិតិបានព្រោះសារសម្ដេចតាសម័យនឹងគាត់ឆ្លាតដែរពេលឡាព្រោះយួនទៅចាំចិនហើយនឹងសូវៀតចាប់ផ្ដើមមានប៉ះសង្កេតគ្នានៅឆ្នាំ1965បែកគ្នាកាងចង់ធ្វើបងភូមិរៀងខ្លួនណាដូច្នេះបងប្អូនទៅចាំសម្ដេចតាគាត់ងាកទៅចាប់ចិនបើមិនចឹងហើយអាយួនភាគច្រើនយួនក៏មាន2ប្លុកដែរមានយួនមួយប្លុកគាត់ត្រូវចិនពួកហូជីមិញចំណាយពួកលើដុកធគេថាអូហ៊ុនម៉ាណែតហ្នឹងហើយនឹងរបបវិញ្ញាពួកហ្នឹងថាពួកកុម្មុយនីសពួកសូវៀតគាត់ត្រូវសូវៀតនៅក្នុងរបបប៉ុលពតចឹងអញ្ចឹងមានពួកប៉ុលពតមានពួកអីដែលថ្នាក់លើហ្នឹងស្មើពួកគាត់ត្រូវចិនហើយចំណាយពួកក្រុមពួកហ៊ុនសែនជាស៊ីមពួកអីហ្នឹងពួកក្រោយអាហ្នឹងយើងក្រោយទៀតពួកហ្នឹងថាគាត់ត្រូវយួនអាពួកហ្នឹងគឺគាត់ត្រូវសូវៀតពួកហ្នឹងដែលនៅខាងសូវៀតណាតែដល់សម្ដេចតាគាត់ចាប់យកសូវៀតទៅបានវាអាហ្នឹងវាធ្វើវិទុលរយៈភាពមិនពួកហ្នឹងវាដួលរំលំរបបរាជានិយមសម័យហ្នឹងអត់បានតែដល់ពេលលន់នល់មានរដ្ឋប្រហារណាមិនដល់គាត់ធ្វើរដ្ឋប្រហារយ៉ាងម៉េចបើសម័យហ្នឹងសេនុសម្ដេចតាគាត់ទាល់ច្រកហ្នឹងគាត់ដេញយួនអត់ចេញហើយរដ្ឋាភិបាលសម្ដេចតាក៏នៅទៅក្រៅស្រុកហ្នឹងបើទៅនេះទៅនោះអត់នៅក្នុងស្រុកផងហ្នឹងពេលមានវិបត្តិហើយយួនកាន់កាប់ស្រុកខ្មែរចូលមកស្រុកខ្មែរអុកឡុកគ្រប់កន្លែងអ្នកណាអ្នកបញ្ជាទ័ពអ្នកណាការគ្រប់គ្រងរដ្ឋការហ៎អ្នកណាគ្រប់គ្រងរដ្ឋការបើមិនឲ្យគាត់ធ្វើរដ្ឋប្រហារកាន់អំណាចហ្នឹងតើឲ្យអ្នកណាអ្នកធ្វើទោះគាត់មិនធ្វើរដ្ឋប្រហារកាន់អំណាចក៏នៅតែគាត់កាន់អំណាចដដែលព្រោះគាត់មេទ័ពក្នុងសម័យហ្នឹងមកសម្ដេចតាអនុក្នុងស្រុកផងណាព្រោះទៅចិនហ៎ហើយទុកប្រទេសចោលឲ្យសបោកវិបាលហ្មងខ្ញុំសួរបើហ៊ុនសែនវិញហ៎មែនត្រឹមរដ្ឋប្រហារឬលន់ដល់ឯងសម្លាប់ចោលទាំងអស់ទៀតហើយមែនចាំដល់ឆ្នាំ1170ឯងបើហ៊ុនសែនពេលនោះមានឱកាសបើខ្ញុំចង់និយាយថាបើហ៊ុនសែនវិញតាមចរិតហ៊ុនសែនណាបើខ្លួនជាមេតបដូចលន់ដល់ណាហើយខ្លួនអត់ដែរមេដឹកនាំដូចសម្ដេចតាឯងសម័យហ្នឹងវាអត់ដើរក្រៅស្រុកអីហើយមានបញ្ហាអញ្ចឹងហ៊ុនសែនណាប្រហែលបំផ្លាញសម្លាប់រាជានិយមចោលឡើងពីមុនហ្នឹងមុនឆ្នាំ670ហ៎ហើយរំលាយរបបវិជានិយមចោលអស់ហើយប្លន់អំណាចតាំងពី65 61 67បើហ៊ុនសែនមានអំណាចដូចខ្លួនមកឲ្យស្គាល់ចរិតហ៊ុនសែនអាហ្នឹងបើហ៊ុនសែននៅក្នុងអំណាចសម័យហ្នឹងបើមើលចរិតហ៊ុនសែនផងហ្នឹងលន់ដល់ណាគាត់ទ្រាំបំរើសម្ដេចការរហូតឃើញទេខ្ញុំនិយាយលេងហើយគិតទៅបើខ្ញុំនិយាយខុសអូចាំហើយនិយាយអារឿងហ្នឹងគឺខ្ញុំជ្រេញខ្ញុំជ្រេញដដែលខ្ញុំអត់ចង់និយាយទេ
បាទឥឡូវខ្ញុំលើកអាកន្លែងហ្នឹងខ្ញុំម្លងអាហ្នឹងតិចទៅខ្ញុំម្លងទៅដល់ថាមូលហេតុអីបាននាំឲ្យមានកិច្ចចរចាទីក្រុងប៉ារីសមិនមែនដោយសារហ៊ុនសែនខ្លួនឯងនឹងជាអ្នកមានគំនិតទៅចរចាទេហើយហ៊ុនសែននិយាយថាខ្លួនស្អីស្អីក៏ដោយគឺថាអាកិច្ចព្រមព្រៀង CSNC ស្អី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 ខ្លួនឯងអ្នកសរសេររបស់ខ្លួនឯងនឹងគឺថាទាំងអស់អញ្ចឹងខ្ញុំចង់សួរអញ្ចឹងវិញតើយួនដែលគ្រប់គ្រងខ្មែរពីឆ្នាំ1979ដល់ពេលដែលអ៊ុនតាក់ចូលនោះយួនឆ្កែយួនជាឆ្កែអីយួនជាទីមោងខ្ញុំសួរដូចឆោតហាខ្ញុំសួរយួនជាទីមោងអីក៏យ៉ាងម៉េចបងប្អូនគិតទៅយួនពេលដែលឆ្លៀនពៀនខ្មែរហើយយួនគ្រប់គ្រងខ្មែរទាំងអស់ 100% ណាគ្រប់ភូមិគ្រប់ខេត្តទាំងអស់សុទ្ធតែយួនគ្រប់ទីកន្លែងកងទ័ពក៏សុទ្ធតែយួនហ៊ុនសែនគ្រាន់តែជាឆ្កែរបស់យួនគេលើកបន្ទប់ទេឃើញមើលលោកប៉ែនសវណ្ណប្រឆាំងយួនមកបន្តិចចាប់យកទៅដាក់គុកមក10ឆ្នាំចាំស៊ីប្រឆាំងយួនមកបន្តិចចាប់ទៅណាដាក់គុកឲ្យទៅចាក់ឆ្នាំនៅសូវៀតទៅយកមកសម្លាប់ចោលបាត់តែហ៊ុនសែនតាមយួនទាំងអស់សក់ហូតដល់ឥឡូវឃើញទេហើយយ៉ាងម៉េចមកអួតខ្លួនថាអាកិច្ចព្រមព្រៀង4ចំណុចដែលខ្ញុំធ្វើណាជាមួយសម្ដេចតាចុះនៅទីក្រុងប៉ារីសលើកទី1ទី2ចុះនៅបាងកកទី3ចុះនៅតូក្យូទី4ចុះនៅសាកាកាតាអាកិច្ចព្រមព្រៀងទាំងអស់ហ្នឹងអាហើយកិច្ចព្រមព្រៀង SNC ទាំងអស់ហ្នឹងគឺខ្ញុំហ៊ុនសែនជាអ្នករៀបចំខ្លួនឯងទាំងអស់ប្រាប់ទៅអាពួកប្រឆាំងពួកអវិជាតិហើយខ្ញុំចង់សួរថាយួនសម័យហ្នឹងវាទីមុំអីយួនអត់ដឹងខ្យល់អីទេអីហ៊ុនសែននៅអូយួនឬយួនជាអូហ៊ុនសែនណាបងហ៊ុនសែននិយាយអញ្ចឹងអមទូខ្លួនឯងហ៎ព្រោះហ៊ុនសែនមានស្អីសម័យហ្នឹងមនុស្សកូនក្មេងអត់បានរៀនអីផងហ្នឹងមិនដឹងខ្យល់អីផងហ្នឹងហើយចុះលើដុកធោលើដុកធោមើលប្រវត្តិទៅលើដុកធោនៅគ្រប់ក្រងស្រុកខ្មែរតាំងពី79ដល់ឆ្នាំ90គេដែលយើងហៅថាអ៊ូម៉ណែតអ៊ូម៉ណែតហ្នឹងហើយវត្តវិញយ៉ាបតែមានតបយួនជាអ្នកកាន់ការស្រុកខ្មែរលើដុកធោជាអ្នកកាន់ការស្រុកខ្មែរទាំងអស់ហើយសួរយួនឈួតអីយួនទីមកអីយួនក្រុមហ៊ុនសែនមួយហ៊ុនសែនលើក្រុមយួនសួរចេះវិញណាណាអ្នកបតុកហ៊ុនសែនមិនយួនហើយអញ្ចឹងហ៊ុនសែនទៅចរចាទាំងអស់ហ្នឹងយួនអត់ត្រួតពិនិត្យទេយួនអត់បញ្ជាហ៊ុនសែនទៅអីធ្វើតែក្បាលខ្លួនឯងអញ្ចឹងគាត់មើលទៅហើយគាត់និយាយសម្បើមហ៎ហើយខ្ញុំចង់បញ្ជាក់អារឿងដែលនាំឲ្យមានកិច្ចព្រមព្រៀងក្នុងប៉ារីសហ្នឹងមិនមែនរឿងចៃដន្យទេមិនមែនរឿងហ៊ុនសែនទេហើយក៏មិនមែនរឿងយួនដែរគឺរឿងនយោបាយអាមេរិកហើយនឹងសូវៀតចិនសង្គ្រាមត្រជាក់ឲ្យយល់ណានៅក្នុងឆ្នាំ1980ទសវត្ស1980សេដ្ឋកិច្ចពួកកុម្មុយនីស្តសឹងដួលអស់សឹងដួលណានៅពេលដែលលោកហ្គូបាឆូវកាន់តំណែងថ្នាក់ដឹកនាំរដ្ឋជាពិសេសចាប់ពីឆ្នាំ1985មកគូបញ្ចុះនៅពេលនោះឆ្នាំ1985គាត់ជាអគ្គលេខាធិការណាអគ្គសេនាធិការនៃបកសហភាពសហព័ន្ធសូវៀតណាសូវៀតទាំងអស់នៅពេលនោះឆ្នាំ1986គាត់ធ្វើនយោបាយមួយហៅថា Perestroika Restructuring Russia Economy ណាគាត់ថាធ្វើកំណែទម្រង់ឡើងវិញណាតកសាងការកសាងប្រទេសសូវៀតឡើងវិញ
គឺធ្វើអីខ្លះគឺត្រូវតែចាប់ដើមពី economy បើកទូលាយទីផ្សារសេដ្ឋកិច្ចណាគាត់ចាប់ដើមស្និទ្ធស្នាលជាមួយនឹង Donald លោក Reagan របស់អាមេរិកជាមួយលោកស្រី Thatcher របស់នៃអង់គ្លេសហើយជាមួយនឹងលោកអធិការបតី Helmut របស់អាដែងអាល្លឺម៉ង់ណាគឺគាត់ចាប់ដើមបើកការទូតទលំទលាយជាមួយនឹងលោកសេរីបើកសេរីភាពសេដ្ឋកិច្ច enterprise private នឹងទៅជាបោះរដ្ឋថា plan economy សេដ្ឋកិច្ចដែលរៀបចំដោយរដ្ឋនឹងទៅជារដ្ឋជាសេដ្ឋកិច្ចសេរីណាដើម្បីស្រោចស្រង់សេដ្ឋកិច្ចសូវៀតនឹងពួកកុម្មុយនីសឃើញទេអានឹងព្រោះសូវៀតពេលនោះជួបអបសាររដ្ឋបាលស៊ីមិនបានរហូតដល់សបូបងប្អូនឃើញទេបងប្អូនដែលធ្លាប់នៅសម័យហ្នឹងណាខ្ញុំបែកកាលបែកតម្រាំពេលយើងងូតទឹកបែកពី80មក79ណាបាសប៊ូដុំគូមួយម្ដុំមកខែមានម្ដុំគឺមហាអស្ចារ្យអាសប៊ូខ្លាញ់គូបងប្អូនណាដែលធ្លាប់រស់នៅអាដែងសម័យ80ពីជាងដឹងពី79មកដឹងតែខ្ញុំមកខែពីខែបាសប៊ូដុំខ្លាញ់គូមកប៉ុណ្ណាកជឿនឹងម្ដុំយកមកដោះធុំខ្លាញ់ហើយ300-400ម៉ែត្រណាយកគូខោអាវអញ្ចឹងនេះគូទៅសប៊ូតែកក់សក់ឯទៅជាមួយស្លឹកកោហើយនឹងស្លឹកអង្ងោហើយណាខោអាវអីហើយយល់ណាអានឹងយើងឲ្យដឹងឲ្យដឹងសេដ្ឋកិច្ចពួកកុម្មុយនីសវិទួលដល់ឆ្នាំ1990លោកគូបាឈុកគាត់ឡើងជាប្រធានាធិបតីសហភាពសហព័ន្ធសូវៀតហើយពេលហ្នឹង98គាត់ឡើងជាប្រធានាធិបតីឆ្នាំ90ប៉ុន្តែនៅឆ្នាំ1993គាត់បើកគោលនយោបាយមួយទៀតថា Glasnost ថាបើកសិទ្ធិសេរីភាពដល់ពីបរតសាព័ត៌មានផ្សេងផ្សេងទៀតហើយនឹងប្រទេសផ្សេងផ្សេងចឹងបានពួកសូវៀតនឹងឃើញប្រមាណប្រទេសដែលនៅក្រោមដាក់ពាន់សូវៀតនឹងប្រកាសខ្លួនជាប្រទេសអៃគ្រីទាំងអស់ពួកពេលនោះអត់បាយទីគ្រាន់តែហាមប្រជាជនសូវៀតសួរពួកស៊ីអែហ្នឹងនេះរត់តែបាយទីបានហ្នឹងណាឆ្នាំ80ដល់ពេលហ្នឹងអាសម័យហ្នឹងហើយដែលសូវៀតវាអត់មានលុយជួយយួនយល់ទេហើយយួនត្រូវបានអន្តរជាតិគេឃុំពាត់ហុំពាត់សេដ្ឋកិច្ចអត់បាយស៊ីព្រោះយួនពេលហ្នឹងគឺចាប់យកសូវៀតមិនមែនចាប់យកចិនទេព្រោះខ្ញុំបញ្ជាក់អញ្ចឹងនៅក្នុងពេលហ្នឹងណាពេលដែលហូជីមិញងាប់គឺពួកអាយួនដែលកាន់ខាងសូវៀតវាជាអ្នកដឹកនាំប្រទេសយួនមិនមែនពួកអាយួនកុម្មុយនីសគាំទ្រចិនទៀតទេពេលហ្នឹងគឺចាប់ពីឆ្នាំ70មកអាយួនហ្នឹងគឺវាងាកទៅរកុម្មុយនីសសូវៀតណាយល់ឲ្យពួកសូវៀតពេលវាក្រលហេមលហាមអញ្ចឹងទៅឆ្នាំ80ជាងហ្នឹងណាវាអត់បាយស៊ីហើយបងប្អូនឃើញហ៊ុនសែននិយាយចាប់ផ្ដើមចរចាជាមួយនឹងសម្ដេចតាឆ្នាំ1986ឃើញទេហើយអ្នកស្រីពុងជីកេងអ្នកស្វាត់ស្វែងឆ្នាំ1986ឲ្យគាត់ជួបជាមួយសម្ដេចតាច្បាស់ដូចថ្ងៃយើងវាស៊ីសងគ្នាកងសងស៊ីជាមួយនឹងគោលនយោបាយបរិស្ត្រយការបស់ Gorbachev ណាអញ្ចឹងសូវៀតវាអត់មានលុយចិញ្ចឹមអាយួននេះអាយួននឹងជាប់យើងហ្នឹងអាឆ្លៀនពៀនយើងហ្នឹងណាអាឃាតករដែលយកភ្លើងដុតផ្ទះយើងហើយរត់ទៅវិញឲ្យមកធ្វើជាអ្នកសង្គ្រោះហ្នឹងណាដល់ចិនវិញអូខេខ្ញុំបន្តហ្នឹងទៅដល់អាសូវៀតវាអត់មានលុយចិញ្ចឹមយួនវាអត់មានលុយអីចិញ្ចឹមពួកអាខ្មែរក្រហមនៅក្នុងការអំណាចក្រុងភ្នំពេញហ្នឹងទេអញ្ចឹងវាត្រូវតែព្យាយាមឲ្យហ៊ុនសែននឹងធ្វើនយោបាយទន់ភ្លន់ដោះស្រាយបញ្ហាស្រុកខ្មែរដើម្បីឲ្យខ្លួននឹងបានរស់តទៅទៀតយល់ទេ
អានឹងចឹងហើយពួកយួនក៏អត់មានទេពួកយួនតែពេលហ្នឹងគេហុំផ្ាត់ផ្សេងផ្សេងដែរហ្នឹងដោយសារអីពីបត់ឈ្លានពានប្រទេសខ្មែរណានិយាយពីអាចិនវិញអាចិនក៏ទូកដែលសម្រាប់ខ្មែរណាចូលដៃសម្រាប់ខ្មែរពេលលកានអំណាចហើយចិនចាប់ផ្ដើមចាប់យកខ្មែរក្រហមពេញបឹកចាប់ស្រាប់ពួកស្នាក់លើប៉ុន្តែទៅចាំអាកម្មមកបាថាក្រហមស្រាប់ពួកយួនបតប់ទាំងអស់ហ្នឹងពួកនឹងសម្រាប់ខ្មែររាយចំណែកចិនគ្រប់គ្រងពួកលើខ្មែរធ្វើស្រែមួយឆ្នាំ3សារហូតបាយហូបអត់បានប្របលិតអកើតឃើញទេដល់ពេលនឹងឆ្នាំ8ជាងឆ្នាំ85 86 87មានណារ៉ែមាសរ៉ែពេជ្រនៅប៉ៃលិននៃព្រៃឈើសឹងវិនាសចិនទៅរកច្រកយកអស់ហើយណាពោះត្បូងពេជ្រមាសរ៉ែក៏មានតម្លៃនៅប៉ៃលិនបងប្អូនដឹងសួរចាស់ឆាពីដើមប៉ៃលិនណាត្បូងប៉ៃលិនយើងមានតាំងពីចម្រៀងមានដល់អីណាប៉ៃលិនត្បូងប៉ៃលិនគឺមកអស់ចាឃើញទេគ្រាន់តែភ្លៀងមកគ្រាន់តែដាវឃើញដាវទៅទាត់ដីក៏ឃើញពីដើមពេជ្រណាតដល់ពេលហ្នឹងវាអស់ឆ្នាំ8ជាង85 86 87វាអស់ត្បូងពេជ្រអស់ព្រៃឈើចិនក៏ត្រូវស៊ីសុខគ្នាជាមួយនឹងសូវៀតដើម្បីជំរុញឲ្យពួកខ្មែរក្រហមហ្នឹងឲ្យជាផ្ទៃសម្ដេចតាហ្នឹងត្រូវតែចរចាជាមួយនឹងហ៊ុនសែនដើម្បីបង្កើតរដ្ឋាភិបាលថ្មីមួយពីព្រោះចិនអត់មានអីគ្រប់គ្រងទៀតទេអស់ផលប្រយោជន៍ហើយណាឲ្យឃើញអញ្ចឹងមែនសុកសុកហ៊ុនសែនរត់ទៅរកចរចាសុកសុកសម្ដេចតាអីទៅចរចាឲ្យបានជោគជ័យទេអត់មានផ្លូវទេណាពួកនឹងទាំងភៀកគីទាំងសងខាងទាំងហ៊ុនសែនទាំងសម្ដេចតាអត់មានណាមានសម្បទានជាមួយគ្នាទេបើមានសម្បទានជាមួយគ្នាចេះចរចាគ្នានិយាយត្រូវគ្នាមិនចាំបាច់ឲ្យមានកិច្ចព្រមព្រៀងក្រុងប៉ារីសឲ្យសម្ដេចតាហ៊ុនសែននិយាយថាយើងជាខ្មែរដូចគ្នានិយាយត្រូវគ្នាទៅរកភៀកគីសមមិត្តនៅអាស៊ានដើម្បីឲ្យជួយចរចាច្បាស់បើខ្មែរយើងចេះគិតប្រយោជន៍ជាតិចេះជួយគ្នាពួកអស់ហ្នឹងមិនចាំបាច់ឲ្យមានកិច្ចព្រមព្រៀងម្ចាស់ហត្ថលេខី18ប្រទេសមកចូលរួមមកជួយទេធ្វើអាញាការាទេយើងនិយាយត្រូវគ្នាបាត់ហើយប៉ុន្តែវាអត់ហើយអ្វីដែលត្រូវគ្នាហ្នឹងគឺដោយសារអាចិនហើយនឹងអាសុភាពពីលែងគ្រប់ត្រូលអត់បាយស៊ីទាំងសងខាងបានសុខតែត្រូវគ្នាសុខចិត្តត្រូវតែត្រូវគ្នាមិនត្រូវគ្នាក៏ត្រូវគ្នាដែរបងអត់បានទេហើយអាចិនវាអស់ប្រយោជន៍អស់ត្បូងអស់ព្រៃឈើនៅប៉ៃលិនអាសូវៀតវាលហាមណាប្រទេសជាច្រើនបែកចេញទៅជាប្រទេសឯករាជ្យទាំងអស់វាអត់លុយជួយយួនអាយួនវាលហាមមកបាយជាបានដែរត្រូវតែបង្ខំហ៊ុនសែនចឹងអាហ្នឹងមកនិយាយពីដំណើររឿងគឺគ្មានក្បាលហ៊ុនសែនឯណាមកអីណាខ្លួនឯងត្រុកត្រុកអីមានឆន្ទៈអីមកចរចាស្អីណាទេវាអត់មានផ្លូវទេអញ្ចឹងខ្ញុំបញ្ជាក់មកយើងចេះនិយាយត្រូវគ្នាចាំបាច់ទៅពឹងសមមិត្តអាស៊ានអីមានទៅពឹងម្ដងនេះស៊ូវ៉ាល់តូពឹងណាណៃមកជួយធ្វើអាញាកណ្ដាលទេហើយហ៊ុនសែននិយាយច្បាស់បងប្អូនទៅស្ដាប់ហ៊ុនសែននិយាយថាសម្ដេចតាបាននិយាយថាយើងខ្មែរដូចគ្នាយើងនិយាយអត់ត្រូវគ្នាទេស្អីក៏អត់ត្រូវគ្នាឥឡូវមានតែពឹងមហាមិត្តដែលជាសមាជិកអាស៊ាននឹងឲ្យជួយរៀបចំអានឹងឲ្យយើងដើម្បីឲ្យមានកិច្ចប្រជុំនឹងដើម្បីឲ្យយើងត្រូវគ្នារកស្វែងដំណោះស្រាយទៅស្ដាប់ដាក់ស្ដាប់ឃ្លីមនឹងឡើងវិញហ៊ុនសែននិយាយច្បាស់ខ្លួនឯងហ៎ឃើញចឹងដូច្នេះរឿងហ្នឹងគឺវាអញ្ចឹងហ៊ុនសែនមកយល់ហើយបងប្អូនស៊ីវីគួរយល់ហើយណាមិនមែនរឿងអីហ៊ុនសែនអីទៅនឹងចឹងទេហើយហ៊ុនសែនហ្នឹងដូចខ្ញុំបញ្ជាក់ខាងដើមខ្លួនឯងទៅនឹងគ្រាន់តែជាទីងមងទេយួនរៀបចំឲ្យទាំងអស់បើហ៊ុនសែនថាលិចហ៊ុនសែនហ៊ានទៅកើតហ៊ុនសែនទៅជាប់គុកនៅស
ស្រុកយួនណាដោយប៉ែនសវណ្ណឬហ៊ុនសែនគេយកទៅអាកចាក់ថ្នាំងាប់ទៅចាំស៊ីបាត់ហើយគ្មានស្អីទៅឯណាអីតែចិត្តទេព្រោះអញ្ចឹងខ្ញុំហ្មងព្រោះស្អីលើដុកធរដែលយើងថាអោហ៊ុនម្ល៉េះហ្នឹងនៅគ្រប់គ្រងស្រុកខ្មែរដល់ឆ្នាំ90ជាង90ជាអ្នកកាន់កិច្ចការស្រុកខ្មែរទាំងអស់តាំងពីឆ្លៀនពី1979រហូតដល់មុនអន្តចេញលើដុកធរហ្នឹងអញ្ចឹងលើដុកធរហ្នឹងនិយាយស្អីទីមុំចាំមកឥឡូវហៅហ៊ុនសែនមកចង់មានពេលថ្ងៃណាមួយហ៊ុនសែនខ្ញុំប្រកាសមកនិយាយមួយគ្នាទល់មុខគ្នាហើយថ្ងៃក្រោយមកអឺរ៉ុបទៀតណាប្រកាសប្រាប់ខ្ញុំមកថាជួបគ្នាកន្លែងណាខ្ញុំទៅជួបហេអនុញ្ញាតមកឲ្យខ្ញុំចូលខ្ញុំខ្វាយសវណ្ណភូមិមិនបាច់ឲ្យណាទៅថាខ្ញុំម្នាក់ឯងក៏ខ្ញុំអាចចូលបានដែរក្នុងសាលនោះមកខ្លាយឲ្យថាឲ្យខ្ញុំចូលខ្ញុំចូលទៅហេបងប្អូនប្រជាជនគាំទ្រប្រជាជនជឿញជឿគាំទ្រនៅនោះឲ្យថាខ្ញុំម្នាក់ឯងចូលបានដែរមិនបាច់ណាស់ទេខ្ញុំចូលទៅតតាំងនិយាយជាមួយហ៊ុនសែននៅកន្លែងហ្នឹងកណ្ដាលក្បាលឲ្យតាហ៊ុនសែនមានមុខមកថ្ងៃក្រោយហើយប្រកាសមកឲ្យជួបបងប្អូនខ្មែរខ្ញុំសូមចូលខ្ញុំប្រកាសសូមចូលនិយាយអីហើយនិយាយតទល់គ្នាដល់ហ្នឹងនិយាយចឹងអាហ្នឹងឲ្យដឹងខ្ញុំចេះតែបោកខ្មែរនិយាយឲ្យមានការពិតណាចឹងរឿងវាមានប៉ុណ្្នឹងឯងវាគ្មានហ៊ុនសែនគ្មានស្អីឯណាខ្លួនឯងស្អីសិតមិនចង់ដើរតួជាវីរៈបរោះស្អីណាឯណាអត់ផ្លូវទេខ្ញុំចង់បោកតើរួចស្មៃនេះហើយខ្ញុំចង់បញ្ជាក់ចុងក្រោយខ្ញុំនិយាយតែរឿងប្រធានបទតែប៉ុណ្្នឹងទេដោយសារខ្ញុំមានជាប់រវល់ទៅប្រជុំតាមពិតខ្ញុំតែមានប្រធានបទច្រើនហើយនៅកន្លែងជាប់ការងារឲ្យខៅមកប្រជុំមុនហ្នឹងដូចខ្ញុំមិនអត់ចំណាយពេលយូរទេណាសូមអរគុណបងប្អូនជាច្រើនហើយខ្ញុំសូមបញ្ជាក់បងប្អូនជាថ្មីម្ដងទៀតថាដែលហ៊ុនសែនគឺថាឆ្លើយឲ្យត្រូវប្រធានបទលោកបណ្ឌិតឡាវមហៃលោកមានប្រសាសន៍ឲ្យពួកយើងគ្រប់គ្នាណាដែលបកប្រឆាំងនិយាយណាគឺយើងនិយាយអំពីខ្លឹមសារនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសយើងអត់និយាយដើមហេតុនៃការបង្កឲ្យមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសទេយើងអត់និយាយអំពីអ្នកណាទៅចុះហត្ថលេខាអ្នកណាទៅចុះហត្ថលេខាទេអ្នកណាជាអ្នកដើរតួអ្នកណាជាអ្នកអីគឺយើងអត់និយាយទេពីព្រោះខ្ញុំចង់បញ្ជាក់ថាសម័យហ្នឹងបើគេបើហ៊ុនសែនមិនទៅដើរតួជាអ្នកសញ្ញេទៅឲ្យអ្នកណាបើហ៊ុនសែនទៅយួនបតប់ហ្នឹងបើយួនបតប់ឲ្យដើរតួហ្នឹងសម័យហ្នឹងមិនដាក់ឆ្កែឲ្យគ្រប់គ្រងស្រុកខ្មែរយួនដាក់ឆ្កែឲ្យគ្រប់គ្រងស្រុកខ្មែរក៏ឆ្កែនឹងមកសញ្ញេជំនួសបានដែរជំនួសហ៊ុនសែនបានដែរព្រោះយួននេះអ្នកវិជាយួនអ្នកចាត់ចែងអាហ្នឹងនិយាយត្រង់ហើយបើហ៊ុនសែនអ្នកគ្រប់គ្រងហ្នឹងហ៊ុនសែនជាឆ្កែយួនដែលបតប់ឲ្យដឹកនាំស្រុកខ្មែរហ្នឹងអញ្ចឹងឲ្យនរណាមកសញ្ញេជំនួសឲ្យខ្ញុំមកសញ្ញេជំនួសឲ្យណាឲ្យលោកធានសំរងស៊ីមកសញ្ញេជំនួសយ៉ាត្រង់ព្រោះពួកខ្ញុំដូចលោកធានសំរងស៊ីមានទៅឆ្កែយួននេះណាហើយអ្នកផ្សេងផ្សេងទៀតមានអារម្មណ៍ទៅឆ្កែយួនលោកប៉ែនសវណ្ណហ្នឹងគឺគាត់នៅជាប់គុកគាត់មានធ្វើឆ្កែយួនណាលោកចាន់ស៊ីស្លាប់គាត់មានធ្វើឆ្កែយួនណាបើកាលហ្នឹងបើលោកប៉ែនសវណ្ណគាត់មិនប្រឆាំងយួនគាត់ត្រូវមកជំនួសហ៊ុនសែនបាត់ហើយហើយបើកាលហ្នឹងបើលោកចាន់ស៊ីគាត់អត់ទាន់ស្លាប់គាត់មកជំនួសហ៊ុនសែនបាត់ហើយបើពួកគាត់ប្រឆាំងយួនគាត់មិនធ្វើឆ្កែយួនដោយហ៊ុនសែនហើយចង់និយាយឡើងស្អីក៏ខ្លួនឯងស្អីខ្លួនឯងអ្នកសម្រាប់ស្អីខ្លួនឯងផេះសុតខ្ញុំចង់និយាយថាផេះពីព្រោះយួនណាវាគ្រប់គ្រងហ៊ុនសែនយួនវាគ្រប់គ្រងខ្មែរមិនហ៊ុនសែនធ្វើជាចិត្តដោយគ្មានការរំលងពីក្បាលវាទេគ្រប់យុទ្ធសាស្ត្រគ្រប់ការចរចាគ្រប់ស្អីៗទាំងអស់
គឺយួនវាឲ្យភ្លើងខៀវទៅខ្លួនសែនវាព្រមណាហើយយួនវាធ្វើនឹងវាទាល់ច្រកដោយសារវាអត់បាយស៊ីវាអត់បាយស៊ីដោយសារអីគេហុំព័ទ្ធសេដ្ឋកិច្ចវាក្រោមបាត់ថាវាឈ្លានពានកម្ពុជាខុសច្បាប់ណាហើយវាឈ្លានពានកម្ពុជាបាននឹងដោយសារវាមានសូវៀតជួយតែអកុសលឆ្នាំទសវត្ស1980ដោយសារសង្គ្រាមត្រជាក់អាសូវៀតវាខ្លាចជាប្រទេសលហាមកុម្មុយនីសហើយជាពិសេសគោលនយោបាយពេរេស្ត្រយការនិងក្លាស្នូសរបស់លោកគូបាឆុសធ្វើឲ្យសហភាពសូវៀតដួលចិនវិញជំរុញពួកខ្មែរក្រហមនិងពួកត្រីភាគីឲ្យមកព្រមចរចាជាមួយនឹងពួកហ៊ុនសែនរដ្ឋាភិបាលបន្តដោយសារតែចិននឹងវាអស់ប្រយោជន៍ត្បូងពេជ្រព្រៃឈើនៅភាគខាងលិចបើមិនអញ្ចឹងទេអត់ចប់ទីស្រុកខ្មែរមិនមែនក្បាលហ៊ុនសែនអ្នកបញ្ចប់ទេនិយាយប៉ុណ្ណឹងស្រុកខ្មែរវេទនាដោយសារតែពួកអាចិនហើយនឹងពួកអាយួនពួកអាសូវៀតមិនមែនពួកសេរីទេហើយចាំណារឿងដែលគេដកកៅអីខ្មែរនៅអង្គការសហជីវជាតិពីពួកហ៊ុនសែនណាបងប្អូនទៅចាំកុំមកចោលពួកអាមេរិកពួកសេរីអត់មានទេគឺអាចិននឹងឯងអាចិននឹងឯងវាទៅលុបប៊ីពួកសេរីឲ្យគាំទ្រវាទៅណាឃើញទេទៅប៉ុណ្ណឹងពីពួកបងប្អូនដឹងទេនៅក្នុងការដកប្រទេសណាមួយចេញពីអង្គការសហវិជាត្រូវតែមានមហាអំណាចទាំងអស់ហ្នឹងជាអ្នកបោះឆ្នោតគាំទ្របើប្រទេសណាមួយមានសិទ្ធិវេតូគឺតើអរួយឯងសុខថានិយាយថាប៉ុន្តែសម័យហ្នឹងមានន័យថាចិនហ្នឹងវាជាអ្នកផ្ដើមគំនិតឲ្យដកកៅអីហ្នឹងចេញអាសូវៀតវាអត់ហ៊ានប្រឆាំងទេដោយសារវាអត់ចង់ពាក់ព័ន្ធថាវាជាឃាតករបលាក់ដៃនៅខាងក្រៅយួននៃឈ្លានពានខ្មែរសម្រាប់ខ្មែរអាសូវៀតវាបដិសេធតាមចិត្តជាហើហើទាំងទៅឃើញទេអញ្ចឹងបានគេដកកៅអីនឹងបានឲ្យពួកខ្មែរក្រហមណាមិនមែនសុកសុកអាមេរិកណាទៅដកអាមេរិកអត់មានទៅដកទេសួរអាចិនកតាំងនឹងទៅអាមិត្តល្អហងៃហ្នឹងអាហ្នឹងសម្លាប់យើងតាំងពីចដូនជីតាមកតាំងពីអពូនមកមុនអពូនមកណាមែនឥឡូវឥឡូវណាឥឡូវមកពេញទឹកពេញដីទៀតរាប់មើលរាប់តាមទៀតណាឲ្យដឹងសុបាយទៅឲ្យស្រឡាញ់ចិនទៅមោទនភាពពូចិនទៅណាខ្ញុំនិយាយប៉ុណ្ណឹងឯង